អត់ទេហេគាត់កាត់អានេះក៏ផ្កាច្រើនកាត់ទឹកមុនផ្កាដល់ហើយកាត់ថែមបានលាស់ធួយថ្មីនេះមើលកាត់ទឹកមុនឥឡូវមកលាស់ អូយផ្កាឡើង4 5មើលច្រើនហេ1 2 6 4 5 6យើងកាត់ទៅលាស់ថ្មីហើយនេះទៀត ផ្លែច្រើនតែបានខ្ចង់ យើងកាត់មកអញ្ចឹងចាំមើលពេលហើយមកទឹកក្រោយវាចេញផ្កាមកទៀតវានេះយ៉ាងនេះសលាស់មកផ្កាលាស់មកយើងកាត់ចឹងលាស់មកកាត់ចឹងនេះកាត់ហើយហ៎ កាត់ហើយចេញផ្កាមក អញ្ចឹងបានហើយណាស់តែយើងទុកច្រើនពេកវាបាក់ម៉ែត ដើមទូចតែផ្លែច្រើន កាត់មកថាមកកន្លែងតាណាយើងចង់បាននេះទុកកាត់តាមនេះនេះដូចគ្នាឡើយយើងមកមើលអានេះណានេះផ្លែហ្នឹងហ៎ នេះនេះនេះ អូនេះនេះចាស់ហើយ នេះចាស់ហើយអញ្ចឹងយើងបេះវាឡើងសផ្លែឡើងសខ្ចី ចឹងយើងបើយើងមិនចាស់ហើយយើងកាត់ត្រឹមនេះមកក៏បានណាបាទនេះអូមកផ្កាដូចម្រាមដៃបាទ ផ្កាច្រើនណាស់មកផ្លែផ្លែញ៉ាំអស់ហេផ្លែអាក្តឹបមានផ្កាបន្តកតុយគ្នា នេះទៅសបាយដើមគឺចម្លាញ់មក ហើយដើមប៉ិនមេដៃដើម ដើមលៀនហ្មង មើលនេះនេះមកចកោម3 4 3 4ផ្លែនេះផ្លែនៅលាក់ស្លឹកឯនេះចិត្តមុំចាស់ហើយ ចិត្តក្រោយ ចិត្តមុំបេះហើយចិត្តក្រោយអាមួយនោះដូចសដែរនោះ ទុកវិញយកនេះ បៃតងបេះច្រើនលឿនណាដើមដាំលឿនមកមើលខាងនេះអូយខាងនេះផ្លែច្រើនម៉េះមកចកោនេះ5 6ឡើង5ផ្លែមើលផ្លែឡើងក្តាំងហ្មង ដើមដើមនេះប្រហែល ដើមទូច កូនក្មេងនេះដើម ដើមទូចតែផ្លែដល់កូន នេះវាជាចាស់ហើយដល់ ហើយលហុងទៀត អូមកនេះ ហ្នឹង ដល់កនេះ មកចកោ នេះតាមពិតយើងត្រូវបេះចោលខ្លះតែយកបានបេះ ទៅផ្លែទៅទូច អញ្ចឹងបានផ្លែទៅ ផ្លែ តាមពិតត្រូវបេះចោលខ្លះ នេះវាទុកមួយមួយហើយធំធំ យកបេះវាទុកចឹងមានណានេះផ្លែនេះនេះអូខេបាទឥឡូវយើងមើលអស់ហើយយើងមើល នេះត្រួយខាងនេះទៀតនេះ ណាណាហើយទុកអត់តាអញហើយចោលមកស្អីគេ ណា សាប់ដាច់ឃ្លោកបាត់ចប់